ហើយសម្រាប់អ្នកមកថ្មីកុំភ្លេចជួយចុច Subscribe ហើយបើកសញ្ញាកណ្ដឹងហើយយកពាក្យថា All ដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំ Upload វីដេអូក្រោយៗទៀត Okay សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយ Pro Alex Gaming ស្វាគមន៍មកកាន់វីដេអូថ្មី Okay នៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកធ្វើការនិយាយតទៅជាមួយនឹង Hero ថ្មី Valentina ដែល Hero ហ្នឹងគឺខ្ញុំធ្លាប់បានបង្ហាញតរអ្នកទាំងអស់គ្នាម្ដងហើយហើយក៏មានគ្នាយើងគាត់សួរខ្ញុំច្រើនមែនតើតទៅជាមួយនឹង Hero ហ្នឹងពួតដោយសារតែ Hero Valentina ហ្នឹងត្រូវចេញយ៉ាងไงផ្សំមិញហើយនឹងថ្ងៃផ្សំមិញហ្នឹងគឺខាង Mobile Legends អត់ទាន់បញ្ចេញជាមួយនឹង Hero ហ្នឹងឲ្យគ្នាយើងទិញទេអ្នកទាំងអស់គ្នាអញ្ចឹងមូលហេតុដែលគេធ្វើការ delay មិនទាន់ចេញជាមួយនឹង Hero ថ្មីហ្នឹងពួតដោយសារតែគេមានការ update patch ថ្មីអញ្ចឹងណាអញ្ចឹងនៅសល់តែ patch iOS គឺគេអត់ទាន់ update ហើយដល់ពេលអញ្ចឹងទៅគឺគេធ្វើការ delay អត់ទាន់ឲ្យចេញជាមួយនឹង Hero ថ្មីហ្នឹងទេពួតដោយសារតែ iOS ជាមួយនឹង Android គឺអត់ទាន់លេងមួយគ្នាកើទេអ្នកទាំងអស់គ្នាអានេះជាមូលហេតុដែលគេធ្វើការ delay មិនទាន់ចេញជាមួយនឹង Hero ថ្មីហ្នឹងឲ្យយើងលេងអញ្ចឹងអ្នកទាំងអស់គ្នាហើយមួយទៀតនៅពេលដែលគេធ្វើការ update patch ថ្មីនឹងហើយទាំង iOS និង Android គឺយើងអាចលេងមួយគ្នាវិញបានហើយហើយមួយទៀតគឺយើងនឹងមាន gift ដែលខាង Mobile Legends គេ gift ឲ្យយើងចឹងណាសម្រាប់ player iOS អញ្ចឹងគឺនេះជាមូលហេតុដែលគេធ្វើការ delay មិនទាន់ចេញជាមួយនឹង Hero ថ្មីនឹងអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់នៅអ្វីដែលខ្ញុំបង្ហាញហើយបើសិនជាអ្នកទាំងអស់គ្នាចង់យល់កាន់តែច្បាស់គឺអ្នកទាំងអស់គ្នាអាចធ្វើការ log in game យើងទៅយើងចូលទៅមើលជាមួយនឹងការ update patch គេទៅគឺអ្នកទាំងអស់គ្នាកាន់តែយល់ហើយអានេះគឺខ្ញុំយកតែចំណុចដែលខ្ញុំយល់យកមកបង្ហាញដល់អ្នកទាំងអស់គ្នាទេព្រោះរសារតែមានគ្នាយើងគាត់សួរខ្ញុំច្រើនមែនតើអូខេអញ្ចឹងតទៅជាមួយនឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្ណឹងទេដែលខ្ញុំចង់បង្ហាញដល់អ្នកទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តនឹងវីដេអូហ្នឹងហើយកុំភ្លេចជួយចុច Like នឹងវីដេអូនឹងម្នាក់មួយជួយចុច Subscribe បើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេនៅពេលដែលខ្ញុំ Upload វីដេអូក្រោយៗទៀតអញ្ចឹងអ្នកទាំងអស់គ្នាហើយខ្ញុំក៏អរគុណដល់អ្នកទាំងអស់គ្នាច្រើនមែនតើដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់ហើយយើងចាំជួបគ្នានៅវីដេអូក្រោយបាយបាយ Oh,